ហូយគ្មានស្អីផងធ្វើខ្លួនណាដូចផ្លែផ្លែមកយ៉ាងម៉េចហើយអា idol អីនោះមានយ៉ាងម៉េច idol យើងនៅតែជា idol យើងអូយឯងនេះប្រហែលជានៅងប់ងល់នឹងគេហើយប៉ុន្តែយើងអត់ទេណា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 មកសំឡេងអីណានឹងទៀវប្រហែលជាសំឡេងកដោហើយតោះទៅក្រោមវិញមនុស្សឬមួយក៏ស្អីនេះធ្ងន់ដូចដំរីអូយស្ដាយណាដែលយើងចាប់កដោឲ្យឯងមិនបានតួយើងចាប់ខ្លួនឯងក៏បានដែរអើអញ្ចឹងយើងទៅវិញណាចៃគេត្បាត់នៅអុយអាក្បាត់ធំចេញមកធ្វើអីខ្ញុំរត់ចៃហ្នឹងហើយមិញមនុស្សឬក៏កបិគ្រាន់ជាខ្ញុំនឹងចង់បាក់ឲ្យនេះណែអាក្បាត់ធំមិនតែឯងហៅគាត់ថាអញ្ចឹងគាត់ណាមានអាយុស្មើនឹងម៉ែឯងណាឯងត្រូវតែហៅគាត់ថាម៉ែណែអាក្បាត់ធំស្ដាប់យើងណាចាប់ពីថ្ងៃនេះតទៅការងារក្នុងផ្ទះការងារក្រៅផ្ទះឯងគឺជាអ្នកធ្វើបាទចៃហើយឯងត្រូវចាំណាការងារដាំបាយដាំទឹកឯងក៏ជាអ្នកធ្វើដែរចៃខ្ញុំសុំសួរមួយបានអត់ការងារទាំងអស់ហ្នឹងពីមុនខ្ញុំចូលចិត្តធ្វើវាមែនទេតែមិនក៏ខ្ញុំមានអារម្មណ៍ថាដូចជាមិនចូលចិត្តមកពីឯងនេះបាត់បង់ការចង់ចាំហ្នឹងណាប្រហែលជាអញ្ចឹងនេះឃើញថាទូរបស់យើងមកគ្រប់អស់ហើយនៅសល់តែលោកវរៈបុណ្យទេចូលលោកវរៈបុណ្យបាត់តាណាមិនក៏មិនឃើញមកអញ្ចឹងលោកវរៈបុណ្យពីមុនដូចមិនដាច់អញ្ចឹងនោះទេគាត់មានរឿងអីកើតឡើងទៅដឹងលោកអ្នកដឹកនាំសាក់ទេតើគាត់បន្តិចទៅមើលបាទចាំខ្ញុំនេះសាក់តេតងទៅលេខទូរស័ព្ទដែលអ្នកកំពុងហៅមិនអាចតាក់ទងបានទេនៅពេលនេះសូមអរលេខទូរស័ព្ទដែលអ្នកកំពុងហៅមិនអាចតាក់ទងបានទេនៅពេលនេះសូមអរហើយតាក់ទងមិនបានសោះអញ្ចឹងចាំខ្ញុំនេះសាក់តែតែម្ដងមែនមិនចូលដូចនេះបបាក់នេះកាន់តែគួរអសង្ស័យហើយលោកអ្នកដឹកនាំលោកស្អាតមនុស្សរបស់លោកទៅមើលដល់ផ្ទះទៅមើលខ្ញុំគិតថាអ្នកទាំងអស់គ្នាកុំតបភ្ញាក់ផ្អើលណាលោកវរៈបុត្រគាត់អាចទៅដល់លេខកន្លែងណាមួយដែលគ្មានសេវាក៏អាចថាបានសង្ហានិយាយគឺត្រូវព្រោះថាម្សិលមិញនេះខ្ញុំបានខលទៅគេឲ្យគេមកថតប៉ុន្តែគេបដិសេធគេថាគេអារម្មណ៍មិនល្អហើយពេលនោះខ្ញុំក៏បានលើសសម្លេងឡានទៀតផងខ្ញុំថាពួកយើងមិនចាំបាច់រងចាំគេនោះទេយើងគួរតែផ្លាស់ប្ដូរតួឯងទៅបើផ្លាស់ប្ដូរតួឯងប្រុសខ្ញុំមិនលេងទេណាព្រោះតាំងពីដើមមកខ្ញុំនឹងលោកវរៈបុត្រជាតួឯងសំខាន់ដែល fan គេចូលចិត្តបងតាបងគិតថាបងណាគួរតែសាកល្បងលេងជាមួយសង្ហាមរឿងសិនទៅណាជួនកាលយើងផ្លាស់ប្ដូរដៃគូក៏ល្អម្យ៉ាងដែរមែនទេបើរងចាំបុត្រណាក៏វាមិនកើតដែរ sponsor គេខឹងខ្ញុំអរគុណចាស់ហើយណាដែលចាស់ផ្ដល់ឱកាសខ្ញុំហើយខ្ញុំក៏អរគុណបងអ្នកដឹកនាំដូចគ្នាបាទមិនអីទេអូនតាបងសម្រាប់តាមនឹងហើយណាចាអញ្ចឹងខ្ញុំជម្រាបលាចាខ្ញុំអរគុណហើយណាដែលចាផ្ដល់ឱកាសខ្ញុំចាឯងនេះចង់ល្បីប្រពន្ធណាក៏បានដែរតែកុំឲ្យតែឯងនេះក្បត់ចាទៅបានហើយចាខ្ញុំមិនក្បត់ចានោះទេខ្ញុំស្រឡាញ់តែចាម្នាក់គត់បាទចៃចៃមានកិច្ចការអីប្រាក់ខ្ញុំមែនទេចៃយើងតែធ្វើការនៅផ្ទះមកផ្ទះឲ្យល្អណាបាទចៃអូយចៃអាថ្នាំដៃតិចតោះនេះចៃកក់សោះខ្ញុំឬមួយក៏បែសោះខ្ញុំហ្នឹងកក់សោះហ្នឹងណាចៃនិយាយអញ្ចឹងចៃដឹងព័ត៌មានពីឲ្យដល់ចៃញ៉ាំព័ត៌មានស្អីពធអីចៃធ្វើមិនដឹងអីណាឲ្យតែព័ត៌មានអាក្រក់ចៃនេះមិនដែលដឹងនោះទេតែបើព័ត៌មានល្អវិញណាចៃនេះដឹងលឿនណាមានណាខ្នងឯងនេះនិយាយត្រូវណៃចៃនេះចៃមិនដឹងមានអីអើយើងនេះមិនដឹងមានណាបើចាំមិនដឹងទេចាំខ្ញុំនេះនិយាយប្រាំគឺមួយរយៈនេះអាយដលរបស់ចាមានព័ត៌មានសូវក៏គ្រុកតែម្ដងអាយដលរបស់ចារត់ចោលការងារហើយពេលនេះគេក៏បានផ្លាស់ប្ដូរតួឯងថ្មីដែរឲ្យសុំមុខចោះអញតែខ្លួនជាតារាល្បីចង់ធ្វើអីតាមតែអំពើចិត្តហើយពួកខ្ញុំបានលឺដំណឹងមកថាលោកវិរៈបុត្រហ្នឹងបានរត់តាមមនុស្សស្រីម្នាក់ដែលជាជំនួយការខ្លួនឯងអេឈប់សិនឈប់សិន
និយាយអញ្ចឹងកាលពីថ្ងៃមុនចៃបានទៅដាក់ពាក្យធ្វើជាជំនួយការរបស់លោកវីរៈបុត្រតើបានសម្រេចអត់ចៃគឺអត់ទេណាប្រថាកែមិនយកយើងអូយក្រាន់ធូទ្រង់តិចចៃសំណានហើយដែលចៃនេះមិនបានធ្វើជាជំនួយការរបស់លោកវីរៈបុត្របើចៃបានធ្វើជំនួយការរបស់លោកវីរៈបុត្រវិញណាច្បាស់ណាស់ថារឿងនេះនឹងពាក់ព័ន្ធជាមួយចៃហើយសារព័ត៌មានផ្សេងផ្សេងនឹងបាញ់មករកចៃជាមិនខានសូមបែរទៅពួកខ្ញុំអូអញ្ចឹងបានន័យថាពួកឯងនេះអត់ទុកចិត្តយើងមែនទេអូយមិនអញ្ចឹងទេចៃតែក្នុងនាមពួកខ្ញុំហ្នឹងជាអ្នកសារព័ត៌មានអញ្ចឹងហើយពួកខ្ញុំហ្នឹងត្រូវច្បាស់លាស់មែនទេខ្នាងអើអូយមកតែមិនចូលចង់បត់ឬមកក៏មិនបត់ប្រតាមស្រីពីគេនិយាយមែនតែមិនអាចទេមកបត់មិនដែររត់តាមស្រីនោះទេមានតែពួកស្រីនោះទេដែលមិនរកគាត់អត់ទៅនាងអត់ទៅនាងអ្នកនាងគឺជាអតីតសង្សាររបស់លោកវរៈបុត្រនឹងមែនទេពួកខ្ញុំសុំសម្ពាមួយអ្នកនាងពួកខ្ញុំបានលេចលើដំណឹងមកថាលោកវរៈបុត្ររត់តាមស្រីតើរឿងនេះបិទរឿងមិនប៉ិនអ្នកនាងអើយខ្ញុំដឹងតែអាកដោពួកទៅមកទៅអាក្លឹមអ្នកនាងខឹងណាថាឲ្យអ្នកណាអាកតឿហែងដឹងឯងហ្នឹងអាតឿអាអ្នកសាព័ត៌មានតឿអូយចុកអាខ្នាងអេមួយម៉ៅរឿងសង្សារខ្លួនឯងមកឌៀនអ្នកសាព័ត៌មានសតាតឿអូយធុញណាចប់អ្នកនាងមានអ្នកនាងមិនទាន់បានឆ្លើយប្រាប់ខ្ញុំទេណាថាលោកវរៈបុត្ររត់តាមស្រីឬមួយក៏យ៉ាងម៉េចយើងប្រាប់ហាញតាថាយើងមិនដឹងទេណែយើងប្រាប់ពួកឯងម្ដងទៀតណាពួកឯងកុំមកតាមយើងបើពួកឯងហ៊ានតែមកតាមរំខានយើងយើងនឹងប្រាំប៉ូលីសហើយណាអាក្បាធំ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 នេះយើងទៅកៅយំឲ្យណាអុយនេះចៃទិញកៅយំផ្សារខ្ញុំអីនេះខ្ញុំក៏កំពុងតែបោកកៅដែរចៃអានេះគេហៅអាវអីមើលទៅដូចចវ៉ែនតាអើយអាក្បាធំនេះគេជាអាវយើងសំណាស់ចៃអើយអុយអាក្បាធំនោះដែរអុយនេះគេជាអាវយើងទេណាចៃនឹងអាវចៃមែនចៃអាមិនក៏ខ្ញុំអត់មានអាវនឹងដែរអញ្ចឹងអាវនឹងស្អាតទេណាចៃគេចាប់ទៅតុនតុនអូយអាក្បាធំនេះបាញ់កៅឲ្យនៅត្រុំពាក់ចៃកៅជឿយ៉ាងបាច់ពាក់បាញ់ចៃគ្នាធ្វើអីមិនពាក់ជាមួយគ្នាទៅចៃបើយើងពាក់ចូលគ្នាមិនហត់ចំណាយលុយច្រើនព្រោះថាលុយហ្នឹងពិបាករកសឹងអីអុយឯងគឺជាប្រុសយើងគឺជាស្រីពាក់ចូលគ្នាយ៉ាងម៉េចចៃស្រីនិងប្រុសហ្នឹងមិនក៏ពាក់អាវចូលគ្នាមិនបានខ្ញុំនេះដូចជាមិនយល់សោះស្រីនិងប្រុសហ្នឹងមនុស្សដូចតែគ្នាតាចាំបាច់អីប្រកាន់ច្រើនហើយឯងមិនយល់ទេអុយតែពាក់បន់នេះមិនត្រឹមតែបាត់បង់ការចាំចាំទេថែមទាំងឈួតទៀតផងអត់យល់នេះលោករបត់ចាំឯងមិនបានពិតមែនហើយតើមានរឿងអ្វីកើតឡើងឲ្យបែបកត់ទៅណោះមិនបានជាព័ត៌មានគេចុះផ្សាយថាលោករបត់រត់តាមជំនួយការជំនួយការគឺមានតែយើងហើយគិតយ៉ាងណានៅតែមិនយល់ចាអេចានេះចាកំពុងតែគិតអីហ្នឹងណែយើងចង់គិតអីវាជារឿងរបស់យើងគ្មានដូចឯងនេះមកចង់ដឹងទេណាអូយចាគេឡើងធំអីថាគេក្មេងទៀតយ៉ាប់មានចាឯងនេះចៃមើលអីអាក្បាធំនេះមរៀងប្រមាណចៃនេះមរៀង2ចៃឯងគេថាខ្ញុំស្គួតមែនអត់ទេអាក្បាធំយើងមានរឿងចង់ប្រាប់ឯងនឹងណារឿងអីចៃចាប់ពីថ្ងៃតទៅបើយឹមនៅផ្ទះឯងហាមចុះដីសោះណាមិនអញ្ចឹងចៃព្រោះថាឯងនេះមានគេតាសម្លាប់សម្លាប អាក្បាធំហើយលោកគឺជំនួយអ្នកខ្ញុំស្អប់បើជាមនុស្សជំនួយខ្ញុំទៅវិញហើយខ្ញុំនេះត្រូវមើលថែលោកទៀតអាក្បាធំចាយកមិនហើយណាខ្ញុំមិនអីទេចាអឺបាទអីល្អហើយបាទអញ្ចឹងយើងទៅធ្វើការសិនហើយណាបាទចាសង្ហានេះមែនទេជ
ាសាឡុងស្រីម៉ៅនោះបាទបងអ្នកដឹកនាំទីនេះហើយអ្នកនាងម៉ៅអ្នកនាងម៉ៅនេះអ្នកនាងនៅកន្លែងទេហ្នឹងស្ងាត់បែបនេះរត់បាត់ហើយទៅដឹងអ្នកណា100ឯដែរហ្នឹងលោកលោកលោកចង់សួររលោករយៈបាត់ខ្ញុំមិនដឹងទេណាហើយគេបាត់ខ្លួនទៅពីថ្ងៃណាដែរនេះអ្នកនាងឆ្លើយថាមិនដឹងរឿងបានយ៉ាងម៉េចទៅក្រៃអ្នកនាងជាជំនួយការរបស់លោករយៈបាត់អីចឹងហើយពេលគេទៅណាមកណាអ្នកនាងនេះគួរតែដឹងពិតមែនហើយឬមួយក៏អ្នកនាងនេះយកលោករយៈបាត់លាក់ទុកបាទអ្នកនាងធ្វើបែបនេះពិតមែនពួកខ្ញុំមានភ័ស្តុតាងពួកខ្ញុំនេះនឹងបដិងហើយណាណាពូលោកខ្ញុំមិនដឹងពិតមែនណាហើយខ្ញុំក៏បានលាឈប់ធ្វើជំនួយការគេតាំងពីថ្ងៃដំបូងមកម្លេះបាទអ្នកនាងប្រាប់ថាអ្នកនាងបានលាឈប់តាំងពីថ្ងៃដំបូងចុះហេតុអីបានជាសារព័ត៌មានស្ទើរតែពេញប្រទេសទៅហើយបានចុះផ្សាយថាលោករយៈបុត្ររត់ទៅតាមស្រីហើយជាជំនួយការរបស់ខ្លួនឯងទៀតផងចម្លើយខ្ញុំគឺនៅតែដូចដើមគឺខ្ញុំមិនដឹងហើយរឿងព័ត៌មានវិញនោះគឺខ្ញុំកាន់តែមិនដឹងទៀតហើយរឿងព័ត៌មាននេះខ្ញុំដូចជាឆ្ងល់ខ្លាំងណាស់ថាព័ត៌មាននេះវាបែកធ្លាយមកពីខាងណាអ្នកនាងមិនដឹងអ្នកណាក៏មិនដឹងអញ្ចឹងប្រហែលជារឿងនេះប្រកាសជាមានជនទី3បង្កឡើងបងអ្នកដឹកនាំបើលោករយៈបុត្របាត់ទៅដោយគ្មានមូលហេតុហើយសារព័ត៌មានក៏ចេញមកបែបនេះខ្ញុំខ្លាចតែប៉ះពាល់ដល់គេឈ្មោះខ្ញុំនោះទេរឿងនេះបងកំពុងតែបារម្ភដូចគ្នាបងចង់ដឹងខ្លាំងណាស់ថាអ្នកណាជាអ្នកធ្វើរឿងនេះឡើងរឿងនេះខ្ញុំគិតថាគ្មានអ្នកណាឆ្ងាយក្រៅពីអ្នកនាងម៉ៅនោះទេតែបើជាអ្នកនាងម៉ៅគេសារភាពបាត់ទៅហើយអូយបងចៅវាមិនដែលប្រាប់ថាវាជាចៅនោះទេពិតមែនហើយសង្ហានិយាយដូចជាសំហេតុផលបើបែបនេះយើងគួរតែតាមដានអ្នកនាងម៉ៅឲ្យបានល្អល្អណាស់នេះបងបត់រត់ទៅតាមជំនួយការនោះចង់ត្រូវហើយខ្ញុំចង់ត្រូវវាឈប់ណែតានេះឲ្យតែខ្ញុំប្រាប់នាងពេលណានាងតែជាឆេវឆាប់បែបនេះរហូតនេះមិនចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងខ្លះទេអីបានហើយរឿងនេះទុកឲ្យខ្ញុំជាអ្នកចាត់ការដល់ខ្លួនឯងនាងនៅឲ្យតែស្ងៀមស្ងៀមទៅក្រែងលោកវាមានព័ត៌មានអាស្រូវកើតឡើងគ្រាន់តែរឿងលោករយៈបុត្រម្នាក់ណាខ្ញុំនេះវាជឿក្បាលគ្រប់គ្រងហើយនាងខាមធ្វើស្អីដេះដាស់អស់ណាឮទេដឹងហើយខ្ញុំនេះធ្វើតាមលោកមែនទេហើយតែយើងក៏ធ្វើយ៉ាងម៉េចទៅណាឬមួយក៏យើងត្រូវប្រាប់គេថាលោករយៈបុត្រនៅទីនេះចៃនេះចៃត្រឡប់មកវិញហើយចៃមានដឹងទេថាខ្ញុំនៅផ្ទះម្នាក់ឯងអត់សុខណាស់ពេលបានចៃមកវិញអញ្ចឹងខ្ញុំនេះពិតជាសប្បាយចិត្តណាស់ចៃមើលអាក្បាលធំផ្លែយើងទៅហើយយ៉ាប់ណាស់ឯងនេះតោះទៅហូបបាយបាទចៃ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 ពីស្អីចៃកាត់អីមែនចៃខ្ញុំឃើញចៃភ្លឹកភ្លឹកតាំងពីមកធ្វើការចៃមានរឿងអីមែនចៃពីស្អីទេតែគ្មានអីចៃឆាប់ហូបបាយទៅមកពីញ៉ាំឃ្លាននឹងណាបើចៃមិនឃ្លានណាខ្ញុំនេះក៏មិនឃ្លានដូចគ្នាបើអញ្ចឹងខ្ញុំយកទុកហើយណាប្រហែលជាផ្ទះនឹងហើយមើលទៅជួបល្មមនាងនាងនឹងមែនទេដែលឈ្មោះថានាងម៉ៅនោះចាត្រូវហើយចុះនាងមករកខ្ញុំមានការអីបងមរិយបុត្រណែណានាងនេះយកគាត់លាក់ទុកមែនទេអត់ទៅនាងខ្ញុំមិនដឹងថានាងនេះត្រូវជាអ្វីនឹងលោកមរិយបុត្រនោះទេហើយនាងមកសួរខ្ញុំឆាប់ឆាប់បែបនេះខ្ញុំមិនដឹងទៅណែនាងនាងកុំមកធ្វើបើណាព័ត៌មាននេះគេចុះផ្សាយពេលហ្នឹងថាបងមរិយបុត្ររត់មកតាមនាងខ្ញុំសួរនាងតាមត្រង់ទៅចុះណានាងនេះដាក់ស្នាក់បងមរិយបុត្រមែនទេបាត់បងព្រះបុត្ររត់មកតាមនាងអមុនហ្នឹងនាងសួរខ្ញុំថាខ្ញុំនេះជាអ្នកណាខ្ញុំឈ្មោះថាកញ្ញាតាដែលជាទូឯកស្រីប្រចាំធីវីរបស់ចតូចហើយខ្ញុំនិងបងព្រះបុត្រនេះជាសង្សារនឹងគ្នាទៀតផងហើយខ្ញុំនេះជាតារាល្បីលំដាប់ប្រទេសទៀតផងចាមិនក៏ខ្ញុំនេះមិនដែលស្គាល់ហ៊ុយនេះនាងចង់សក់យើងមែនទេចាសំឡេងនេះដូចជាធ្លាប់ស្គាល់នេះនេះចុះតើណាលេងណាយើងអ្នកណានៅខាងក្រៅផ្ទះអីសំឡេងដូចជាមបុតណាឈប់ទីនេះគ្មានលោកបុននោះទេមានតែមនុស្សឈួតថាម៉េចមនុស្សឈួតនេះឯងនិយាយចង់បន្លាចយើងមែនទេយើងមិនខ្លាចទេវើយយើងចង់ទៅឃើញផ្ទាល់ខ្លួនលេងណាយើងឈប់ឈប់ណាឈប់បងបាត់បងនៅទីនេះតែបងបាត់នេះតែទីនេះគ្មានលោកបុននោះទេយើងជឿចៃមនុស្សឈួតអ
អ្នកណានឹងចាយមិត្តភក្តិចាយមែនទេអត់ទេគេមករកសង្សារគេសង្សារគេសង្សារគេតែគេទៅចាយហើយជាឯងទៅដឹងឬមួយក៏ស្រីម្នាក់ហ្នឹងជាសង្សាររបស់ខ្ញុំមែនបើជាសង្សារខ្ញុំគេរត់ធ្វើអីអូយកុំខ្វាច្រើនអើយខ្មោចពុទ្ធអើយស្មានតាអ្នកណាតាមពិតខ្លួនឯងសោះអាក្បាលធំអើយហេតុអីមកខ្ញុំនេះត្រូវលះបង់ការប៉ិនខ្ញុំគួរទៅយករងងាកទៅប្រាប់លោកឆានព្រោះថាគេមិនត្រូវជាអ្វីនឹងខ្ញុំនោះទេអឡឡងខ្ញុំចង់ជួបលោកខ្ញុំអរគុណហើយណាដែលអ្នកនាងយកការពិតយកមកប្រាប់ខ្ញុំខ្ញុំឆ្ងល់ណាស់ថាអ្នកណាជាអ្នកបង្កើតរឿងនេះឡើងមកហើយខ្ញុំក៏ឆ្ងល់ទៀតថាអ្នកណាទៅជាអ្នកតាមសម្លាប់លោករយៈបុតលោកឆាតខ្ញុំមកទុកចិត្តលោកហើយណាបើជាខ្ញុំនេះប្រាប់លោកបាទអ្នកនាងអាចទុកចិត្តខ្ញុំបានណាហើយរឿងលោករយៈបុតបាត់ការចងចាំនោះចាំខ្ញុំជាអ្នករកវិធីព្យាបាលតែអ្នកនាងជួយខ្ញុំរឿងមួយបានទេអ្នកនាងទៅធ្វើជាជំនួយការលោករយៈបុតដូចដើមទៅណាហើយរឿងព័ត៌មាននោះចាំខ្ញុំជាអ្នកកែរឿងធ្វើជំនួយការរបស់គេនោះខ្ញុំសមន្តបានទេព្រោះថាខ្ញុំក៏មានការងាររបស់ខ្ញុំដែរអ្នកនាងអ្នកនាងក៏ដឹងស្រាប់ថាលោករយៈបុតកំពុងតែមានជនមិនស្គាល់មុខតាមសម្លាប់ហើយអ្នកដែលគួរឲ្យទុកចិត្តបំផុតនោះគឺមានតែអ្នកនាងធ្វើអញ្ចេះល្អទេក្នុងរយៈពេលដែលលោករយៈបុតកំពុងតែបាត់ការចងចាំខ្ញុំចង់ឲ្យគេមកស្នាក់នៅផ្ទះអ្នកនាងណែលោកមិនបានទេណាគឺគេជាប្រុសខ្ញុំគឺជាស្រីអូយបទួយអ្នកនាងចាប់ទុកថាអ្នកនាងនេះធ្វើបន្តចុះណាលោករយៈបុតណាក្រៅពីខ្ញុំនិងបងតូចគេគ្មានសាច់ញាតិមកពីណានោះទេហើយចុះពេលនេះគេណែណានោះគឺជាគេបែបនេះម្យ៉ាងដែរតើខ្ញុំមិនដែលឃើញលោករយៈបុតអញ្ចឹងពីមុនមកនោះទេប្រហែលជាប៉ះពាល់ខួរក្បាលខ្លាំងហើយទៅបានទៅជាបែបហ្នឹងចុះលោកចង់យកគេទៅព្យាបាលនៅថ្ងៃណាដែរខ្ញុំគិតថាឲ្យគេនៅទីនេះតែម្ដងទៅបន្ទាប់មកចាំខ្ញុំរកគ្រូពេទ្យដែលប្រកបកែមកព្យាបាលគេនៅទីនេះចែបងមកលេងជាមួយខ្ញុំអីអត់ទេណាលេងទៅអ្នកនាងជួយមើលគេផងណាបើអញ្ចឹងខ្ញុំទៅហើយណាចាបងបងលុជវីវីពិតជាមិនទាន់ងាប់មែនបានហើយឈប់លេងនេះជាកូនក្មេងតើឆាប់ទៅងើបទៅប៉ុណ្ណេះបាទចាវាទៅហើយអោះបានលបងអោះអាមុតអាបុតថ្ងៃនេះជាមិនហើយឯងគ្រួចខ្លួនដូចជាថ្ងៃមុននោះទេវើយអាក្បាលធំហ៊ុយហ៊ុយអាក្បាលធំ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 តើពួកវាជាអ្នកណាអាក្បាលធំដឹងខ្លួនឡើងណាដឹងខ្លួនឡើងអាក្បាលធំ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 ទីនេះទីកន្លែងណាណាហ៊ុយនេះនាងអាក្បាលធំអាក្បាលធំណែនាងខ្ញុំមកទីនេះយ៉ាងមិនបានឬមួយក៏នាងដាក់ឆ្នាំខ្ញុំហើយនាងហៅខ្ញុំថាអាក្បាលធំខ្ញុំមិនមែនជាមិត្តលេងសាររបស់នាងទេណាលោកបាត់នេះមានន័យថាលោកមានការចងចាំឡើងវិញហើយមែនទេគេដែរខ្ញុំចងចាំស្អីអេមិនក៏នៅសក់សក់ណាខ្ញុំមិននៅផ្ទះនាងក្រៃនាងបាននិយាយថានាងមិនចង់បានលុយខ្ញុំនាងមិនចូលចិត្តខ្ញុំមិនក៏ខ្ញុំណាមិននៅផ្ទះនាងឬមួយក៏នាងនេះប្រាំនិយាយចង់បានលុយច្រើនណែនេះជ្រុះទៅឯណាខ្ញុំខំជួយលោកបែរជាលោកនេះមិនដឹងកូនខ្ញុំទៅវិញជួយមុខដូចនាងហ្នឹងឯងជួយខ្ញុំស្ដាប់ហើយគួរចង់សាច់ណាបានហើយខ្ញុំចង់ត្រឡប់ទៅផ្ទះខ្ញុំវិញនៅលើលោកនេះមានមនុស្សចឹងដែរផ្ដេសផ្ដាស់មែនខ្ញុំនៅទីនេះយ៉ាងម៉េចបានលោករយៈបុត
នេះលោកយ៉ាងម៉េចទៅហើយតាពីម្សិលមិញខ្ញុំឮមកថាមានកលួចវាក្បាលលោកវាក្បាលអីទៅលោកអ្នកដឹកនាំខ្ញុំដូចជាមិនដឹងអីសោះនេះហើយខ្ញុំមិននៅទីនេះយ៉ាងម៉េចបាននេះលោកនិយាយបែបនេះមានន័យថាលោកមានការចងចាំឡើងវិញហើយមែនទេបើបែបនេះខ្ញុំសប្បាយចិត្តណាស់លោកអ្នកដឹកនាំខ្ញុំមិនដឹងថាលោកកំពុងតែនិយាយពីអ្វីនោះទេលោកកាន់តែនិយាយខ្ញុំកាន់តែមិនយល់បានហើយខ្ញុំហត់នៅខ្ញុំចង់សម្រាកអេយ៉ាងម៉េចចេះលោករយៈបុតនេះច្បាស់ច្បាស់ប្រសំមិញខ្ញុំនឹងកូនចៅបានចិត្តការរៀបរយហើយថ្ងៃនេះពួកឯងត្រូវតែចាត់ការបុតឲ្យបានសម្រាប់ណាបាទច្បាស់នេះគឺជាប្រាក់ឈ្នួលបាទបាទច្បាស់ហៅបងជាអ្នកសារព័ត៌មានមែនទេបាទបាទខ្ញុំចង់ជួបតែបងហាមប្រាប់អ្នកណាឲ្យសោះថាខ្ញុំនេះណាត់ជួបល្អណាស់ហើយច្វាយចង់ឲ្យពួកខ្ញុំធ្វើយ៉ាងម៉េចបន្តទៀតទៅច្វាយព្រោះតែប៉ុណ្ណឹងយើងនេះវាស្ងប់ចិត្តទៅហើយឯងមិនចាំបាច់តន់ធ្វើអ្វីទៀតនោះទេខ្លាចគេសង្ស័យបងដឹកនាំតើហៅជំរាបសួរបងមកថាបងមានដំណឹងល្អចង់ប្រាប់នេះពេលនេះលោកព្រះបុត្រត្រឡប់មកវិញហើយថាយ៉ាងម៉េចត្រឡប់មកវិញថាចាត់ការរួចរាល់ហើយច្បាស់ច្បាស់ខ្ញុំបានចាត់ការវាមែនណាវាក៏បានសន្លប់នៅនឹងមុខខ្ញុំដែរណាអាបុតនាងម៉ៅនោះក៏ជាឆ្អឹងទៅទឹងកយើងដូចគ្នាបែបនេះតោះតែរកវិធីថ្មីទៅបានក្រុមការងារយើងពេលនេះឃើញថាលោករយៈបុតត្រឡប់មកវិញហើយពួកយើងគួរតំណគ្នាអបអរសាទរផងណាបងបុតខ្ញុំសប្បាយចិត្តណាស់ដែលបងបុតត្រឡប់មកវិញលោកបុតរីករាយផងណាដែលត្រឡប់មកវិញឲ្យខ្ញុំសុំទោសផងណាតែខ្ញុំនេះធ្វើឲ្យអ្នកទាំងអស់គ្នាបារម្ភគឺខ្ញុំបានទៅលំហែខួរក្បាលនៅឯភ្នំហើយនៅទីនោះគ្មានសេវាទៅបានជាខ្ញុំមិនបានប្រាប់មុនឲ្យខ្ញុំសុំទោសផងណាអូអញ្ចឹងឯងលោកវរៈបុតឲ្យលោកទៅទីនោះសុបាយទេតែបើថ្ងៃក្រោយចង់ទៅទៀតកុំឲ្យទៅតែម្នាក់ឯងព្រោះថាក្រុមការងារគេបារម្ភបើទៅបបួលខ្ញុំទៅអូបានហើយណាបងគិតថាពួកយើងជជែកគ្នាតែប៉ុណ្្នឹងទៅបានហើយយើងនាំគ្នាទៅសម្រាប់ចុះព្រោះថាថ្ងៃស្អែកនេះយើងត្រូវថតមុខឲ្យគេផងបុតឯងមិនគួរត្រឡប់មកវិញសោះអាចចង្រៃយោតែមនុស្សក្រអឹតក្រទមដូចឯងនេះគួរតែទទួលបានមេរៀនខ្លះយើងមិនជឿថាទេវតាគ្មានភ្នែកនោះទេបងម៉ែពេលនេះឯងដែលបងឯងចុះសំដែងវិញឯងបងឯងបានមើលព័ត៌មានអត់មួយរយៈនេះបងមិនសុទ្ធតែនោះទេហើយព័ត៌មានបងកំសត់បានមើលដែរតានាងម៉ៅនេះលោកលោកមកទីនេះមានកាយមានតែអូខ្ញុំមកនេះខ្ញុំគ្មានការងារអីសំខាន់នោះទេខ្ញុំគ្រាន់តែចង់ប្រាប់អ្នកនាងថាខ្ញុំចូលចិត្តអ្នកនាងហើយខ្ញុំអាចសុំអ្នកនាងរាប់អានគ្នាតើបានទេតែហូមិនអីទេអ្នកនាងអាចយកទៅគិតមើលសិនបានណាហើយខ្ញុំស្គាល់អ្នកនាងតាំងពីថ្ងៃដំបូងដែលអ្នកនាងទៅធ្វើជំនួយការឲ្យលោកវរៈបុតអ្នកនាងនៅចាំបានទេខ្ញុំចាំបានបាទមិនតោះខោអីខ្ញុំអាចអញ្ជើញអ្នកនាងទៅញ៉ាំបាយផ្ទះខ្ញុំមួយពេលតែបានទេតែបើអ្នកនាងមិនទៅខ្ញុំនេះគ្រូចិត្តស្លាប់ហើយទៅទៅណាទៅតែម្ដងក៏បានដែរណែអ្នកនាងចាអរគុណចាំខ្ញុំចាក់ឲ្យណាលោកបុតនេះលោកបុតមកដល់ហើយខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលលោកបុតមកដល់ផ្ទះខ្ញុំខ្ញុំស្មានតែលោកបុតមិនមកហើយតើលោកអញ្ជើញខ្ញុំមកទាំងមូលហើយខ្ញុំមិនមកយ៉ាងម៉េចបានបាទបាទអញ្ចឹងលោកអង្គុយសិនទៅណាចាំខ្ញុំនេះយកអាហារមកជូនអ្នកទាំងពីរថ្ងៃនេះខ្ញុំអរគុណអ្នកទាំងពីរហើយដែលអ្នកទាំងពីរបានមកញ៉ាំអាហារនៅផ្ទះខ្ញុំលោកសង្ហាមានតែពួកខ្ញុំទេដែលត្រូវអរគុណលោកអាហារមួយពេលនេះពិតជាឆ្ងាញ់ខ្លាំងណាស់មានឆ្ងាញ់ស្អីផងបាទអញ្ចឹងខ្ញុំសូមត្រឡប់ទៅផ្ទះវិញហើយឈប់លោកហើយនឹងអ្នកនាងម៉ៅមកផ្លោះជាមួយគ្នានោះទេខ្ញុំគិតថាអ្នកទាំងពីរគួរតែទៅជាមួយគ្នាទៅ
ហើយណាមួយអ្នកនាងម៉ៅគឺជាមនុស្សស្រីមិនគួរទៅណាមកណាតែម្នាក់ឯងនោះទេមិនអីទេលោកខ្ញុំហ្នឹងអាចទៅខ្ញុំទៅក៏បានព្រោះថាខ្ញុំហ្នឹងក៏មានការងារនៅទីនោះដែរបានលើបែបនេះខ្ញុំហ្នឹងពិតជាសប្បាយចិត្តខ្លាំងណាស់ខ្ញុំនេះមិនបារម្ភបាទអញ្ចឹងខ្ញុំលាសិនហើយណាខ្ញុំទៅហើយណាបាទលើកនេះប្រកាសជាល្អមើលជាងលើកមុនចាក់ជាមិនខានលោកជាងខ្ញុំត្រឹមនឹងបានហើយគ្មានពាក្យអរគុណសូម្បីតែមួយម៉ាត់ដូចជាមិនសើស្រួលខ្លួនកាសស្អីអញ្ចេះដូចជាមិនសូវស្រួលផងសោះអាកាសធាតុក៏ក្តៅដែរក្តៅម្ល៉េះណោះហ៊ុយណៃលោកនេះលោកចាំមកយ៉ាងម៉េចបានណាខ្ញុំក៏មិនដឹងដូចគ្នាហេតុអីក៏ខ្ញុំមកដល់ទីនេះអូយក្តៅណាស់ក្តៅអូយក្តៅណាស់អ្នកនាងខ្ញុំសូមអង្គុយទីនេះបន្តិចបានទេបាក់កងខាងលេខ3មកអ្នកនាងក្តៅណាក្តៅអីទៅលោកខ្ញុំនេះក៏ក្តៅដែរខ្ញុំមកបាក់លេខ3ហើយចុះហេតុអីបើនៅតែក្តៅបែបនេះអាបុតកុំណាស់បុតអាបុតថ្ងៃនេះអាយកាត់អីមិនបានជាអាយគ្រប់គ្រងអារម្មណ៍ខ្លួនឯងស្ទើរតែមិនបានហើយនេះអ្នកនាងខ្ញុំហ្នឹងមិនបានធ្វើអីទេខ្ញុំពិតជាចាំអីមិនបានពិតមែនណានេះលោកកថាមកនិយាយបែបនេះឲ្យខ្ញុំជឿលោកមែនទេលោកថាចាំចេញទៅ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 អីធ្វើទៅជាបែបនេះអាមនុស្សប្រុសក្រអាមនុស្សប្រុសជាកែមិនក៏មានរឿងនេះកើតឡើងអាបត់តែអាបត់ហេតុអីក៏អញធ្វើរឿងនេះទៅកើតឬមួយក៏ជាស្នាដៃរបស់អសង្ហាលោកបុតនេះលោកទៅបង្ករឿងស្អីទៀតហើយហ่าបង្ករឿងស្អីលោកហ่ะមិនបាច់ធ្វើពេលនោះទេនេះជាស្អីគាត់តាមច្បាប់បែបនេះហើយលោកហ่ะនឹងមានអីមកបដិសេធទៀតទេលោកមុននឹងធ្វើស្អីមិនក៏មិនចេះគិតសោះអញ្ចឹងខ្ញុំនេះវាហត់នឹងតាមដោះស្រាយរឿងរបស់លោកខ្លាំងណាស់មានដឹងទេថារូបភាពមួយនេះវាបានចែកចាយពេញបណ្ដាញសង្គមទៅហើយលោកអ្នកដឹកនាំស្ដាប់ខ្ញុំសិនរឿងហ្នឹងវាបែបនេះខ្ញុំហ៎មិនដឹងអីសោះកាលពីល្ងាចមិញខ្ញុំបានតញ្ញាបានផ្ទះលោកសង្ហាជាមួយនឹងនាងម៉ៅពេលដែលខ្ញុំត្រឡប់មកវិញក៏មានរឿងនេះកើតឡើងតែម្ដងលោកបុតនេះលោកចង់ទម្លាក់កំហុសទៅឲ្យលោកសង្ហាអញ្ចឹងហ៎ទាំងដែររឿងនេះលោកហ៎ជាអ្នកប្រព្រឹត្តវាឡើងមកលោកអ្នកដឹកនាំខ្ញុំមិនដឹងពិតមែនណាឲ្យខ្ញុំស្បាត់ក៏បានថាខ្ញុំនេះមិនដឹងខ្លួននោះទេណ៎ខ្ញុំព្រមជឿលោកម្ដងទៀតទៅចុះបាទអញ្ចឹង
យើងគួរទៅរកវិធីកែប្រែព័ត៌មាននេះបាទអរគុណហើយបងអ្នកដឹកនាំតែបងនឹងជឿទុកចិត្តលើខ្ញុំណាអឺបងគិតថាព័ត៌មាននេះគួរតែកែប្រែបែបនេះល្អទេថានេះគឺជាឈុតឆាកនៅក្នុងសាច់រឿងណាធ្វើបែបនេះមិនល្អទេដឹងបងនាងមិនសហការជាមួយយើងទេដឹងអ្នកនាងម៉ៅគឺជាមនុស្សចិត្តលាយបងជឿថាបើពួកយើងទៅនិយាយជាមួយគេដោយសន្តិវិធីនោះគេនឹងព្រមសហការជាមួយយើងជាក់ជាមិនខានបងបើធ្វើបែបនេះយើងដូចជាមនុស្សអាត្មានិយមពេកហើយខ្ញុំចង់ទទួលខុសត្រូវលើគេណែបុតនេះចង់ទទួលខុសត្រូវស្អីឯងកំពុងតែពេញល្បីណាបែរធ្វើបែបនេះដូចជាបំផ្លាញខ្លួនឯងអញ្ចឹងស្ដាប់បងហើយក៏ធ្វើតាមបងទៅបានហើយតើខ្ញុំត្រូវធ្វើតាមអ្នកដឹកនាំឬមួយក៏ខ្ញុំធ្វើតាមចិត្តខ្លួនឯងតែបើខ្ញុំធ្វើតាមបង្ឆើតដូចជាអាត្មានិយមពេកហើយណាហើយខ្ញុំត្រូវតែទទួលខុសត្រូវនៅអ្វីដែលខ្ញុំធ្វើពិតជាលឿនខ្លាំងណាស់នេះរយៈពេលត្រឹមតែប្រហែលម៉ោងសោះល្បីពេញបណ្ដាញសង្គមលើកនេះយើងចំណាយកម្លាំងពិតជាមិនខប់បំណងមែនអ្នកនាងឈប់ខ្ញុំមានរឿងចង់និយាយជាមួយតែខ្ញុំគ្មានរឿងអីត្រូវនិយាយជាមួយលោកទេឈប់នាងគ្មានតែខ្ញុំមានណាខ្ញុំចង់ទទួលខុសត្រូវលើនាងទទួលខុសត្រូវរឿងអីទៅណាអ្នកនាងនេះអ្នកនាងកុំធ្វើបើណាខ្ញុំជឿថាអ្នកនាងដឹងថាខ្ញុំចង់និយាយអំពីអ្វីឲ្យខ្ញុំទទួលខុសត្រូវទៅណាព្រោះថាវាជាកំហុសរបស់ខ្ញុំលោកចង់និយាយដល់រឿងនោះមែនទេលោកមិនចាំទទួលខុសត្រូវទេព្រោះថារឿងនោះវាជាការធ្លោះធ្លោះរបស់ពួកយើងហើយរឿងហ្នឹងខ្ញុំបានមិនភ្លេចចោលអស់ហើយអេខ្ញុំភ្លេចទៅថាមនុស្សស្រីចិត្តងាយដូចជានាងនេះឆាប់ភ្លេចលឿនតែមនុស្សព្រានារីដូចជាបុត្រខ្ញុំនេះក៏មិនគួរណាមកទទួលខុសត្រូវដែរព្រោះថានាងចាត់ទុករឿងបែបនេះព្រោះតែជារឿងលេងសើចអេអេបែបនេះធ្វើឲ្យខ្ញុំនៅឃើញការដែលខ្ញុំទៅដេកជាមួយនាងនាងនេះប្រាល្បិចមែនទេហើយអ្នកណាជាអ្នកជួលនេះក្នុងតម្លៃប្រមាណអុយក៏មិនធ្វើមុខបែបនេះដាក់ខ្ញុំណាហើយអាដៃនេះក៏កំចាំងមកផ្ទះខ្ញុំខ្ញុំអរគុណណាដែលធ្វើឲ្យខ្ញុំដឹងថាអ្នកណាចង់បំផ្លាញជីវិតខ្ញុំតាមពិតគឺជានាងសោះធ្វើឲ្យមកត្រាម៉ាលួចមកដាក់ឆ្នាំខ្ញុំហើយលួចបង្កប់កាមេរ៉ាខ្ញុំសួរតាមត្រង់នាងធ្វើបែបនេះដើម្បីអីទៅឬមួយក៏ដើម្បីលុយបាទដើម្បីលុយមិនក៏នាងនេះមិនប្រាប់ខ្ញុំតាំងពីដំបូងហើយនាងចង់បានប្រមាណក៏ចាប់ប្រាប់មកប្រហែលជាចង់បានទ្រព្យសម្បត្តិលោកទាំងអស់ទីដឹងអូហូយនាងនេះពឹសពលមិនធម្មតាកុំគិតណាថានាងបំផ្លាញជីវិតខ្ញុំបានខ្ញុំអរគុណហើយណាដែលអ្នកនាងសម្រាប់ចិត្តជួយខាងពួកខ្ញុំតបប៉ុន្តែខ្ញុំចង់សុំអ្នកនាងរឿងមួយទៀតបានទេពេលដែលលោករយៈមុនមកសុំអ្នកនាងទទួលខុសត្រូវអ្នកនាងត្រូវតែបដិសេធណាអ្នកនាងក៏ដឹងស្រាប់ថាតារារបស់ពួកខ្ញុំនេះត្រូវការខ្លាំងបំផុតគឺជាគេខ្ញុំចាប់ទុកថាអ្នកនាងជួយលោករយៈមុនម្ដងទៀតទៅណាហើយបើអ្នកនាងជួយពួកខ្ញុំពេលដែលអ្នកនាងចង់បានអីពួកខ្ញុំនេះនឹងជួយអ្នកនាងវិញគ្រប់យ៉ាងណាមិនអីទេខ្ញុំនឹងជួយលោកហើយខ្ញុំក៏មិនចង់បានអ្វីពីលោកដែរខ្ញុំសុំត្រឹមតែកុំឲ្យខ្ញុំនឹងគេបានជួបគ្នាទៀតទៅបានហើយជំរាបសួរបានខ្ញុំបានអាចសំណាងហើយថ្ងៃនេះដែរពួកខ្ញុំមកឡាយលើ Facebook Page អរហន្តមីរហានហើយថ្ងៃនេះខ្ញុំមកសម្ភាសលោកឆាតដែលជាអ្នកដឹកនាំនិងជាអ្នកគ្រប់គ្រងរបស់លោកវរៈបុត្រជំរាបសួរបងបាទជំរាបសួរមួយរយៈនេះពួកខ្ញុំឃើញព័ត៌មានអាស្រូវរបស់លោកវរៈបុត្រច្រើនណាស់ហើយចំពោះឃ្លីបដែលកំពុងតែផ្ទុះតើវាគឺជាការសម្ដែងឬមួយក៏យ៉ាងណាសូមលោកអ្នកដឹកនាំជួយស្រាយបំភ្លឺផងបានចាំបកស្រាយមកលោកព្រោះថាពេលនេះអ្នកទស្សនាគេចូលមើលច្រើនណាស់បាទចំពោះឃ្លីបដែលបានបែកធ្លាយនេះវាគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះបើជាការសម្ដែងចោះហេតុអីបានជាតួឯកស្រីមិនមែនជាអ្នកនាងតាព្រោះថាកន្លងមកអ្នកនាងតាក្រុងតំណែងជាតួឯកសូមលោកអ្នកដឹកនាំជួយបកស្រាយឲ្យបានច្បាស់ជាងនេះបន្តិចមកបានបាទអរគុណសម្រាប់សំណួរគឺខាងផលិតកម្មរបស់យើងចង់ផ្លាស់ប្ដូរតួឯកហើយសម្រាប់រឿងនេះគឺជារឿងខ្លីមិនមែនជារឿងភាគឬមួយក៏ជារឿងខ្នាតធំនោះទេអរគុណនៃលោកនេះហ្វេនហ្វេនខមមិនសួរថារឿងមានចំណងជើងឯកដែរលោកហើយក្រុមចាញ់នៅថ្ងៃណាដែរចំពោះចំណងជើងពួកខ្ញុំសូមលះសិនបាទហើយសម្រាប់ថាចាញ់ថ្ងៃណានោះពួកខ្ញុំកំណត់មិនទាន់បាននោះទេព្រោះថាតួឯកស្រីជាតួថ្មីការសម្ដែងនៅមានកម្រិតលោកអ្នកដឹកនាំពិតជាបង្កាយដុសខាត់ឲ្យអវិរៈបុតខ្លាំងណាស់តែមិនអីនោះទេយ៉ាងណាក៏បានសប្បាយខ្លះដែរ
មកធ្វើអីទីហើយខ្ញុំមកនេះខ្ញុំចង់ឲ្យនាងទៅធ្វើការជាមួយខ្ញុំខ្ញុំមិនទៅមិនទៅហ៎បើនាងមិនទៅខ្ញុំនឹងប្រាប់គ្រប់គ្នាថាការដែលនាងដេកជាមួយខ្ញុំមិនមែនជាការសម្ដែងលោកយកពាក្យនេះមកគម្រាមខ្ញុំមានតែខ្ញុំទេដែលគាត់និយាយពាក្យនេះនិយាយទៅណាខ្ញុំនេះមិនខ្លាចនោះទេបើនាងមិនព្រមធ្វើតាមអ្វីដែលខ្ញុំប្រាប់ខ្ញុំនឹងប្រាប់អ្នកគ្រប់គ្នាថានាងនេះដាក់ថ្នាំដើម្បីបានដេកជាមួយខ្ញុំចាំមើលមើលតើអ្នកណាខុយគេឈ្មោះជាងអ្នកណាតែបើសម្រាប់ខ្ញុំណាហ្វានគេប្រតិកម្មបើតែមិនខ្លាចនោះទេហើយបន្តមកក៏ធម្មតាវិញនេះលោកចង់គម្រាមខ្ញុំផងអីត្រូវហើយខ្ញុំនេះមិនត្រឹមតែគម្រាមនោះទេគឺខ្ញុំធ្វើពិតណាថ្ងៃនេះពួកយើងមកថតម៉ូដែលតែខ្ញុំសូមផ្លាស់ប្ដូរដៃគូណាព្រោះថាអូនវិរៈបុត្រកំពុងតែមានបញ្ហាបើយើងកាន់តែដាក់នោះឬអាស្រូវវាកាន់តែកើតឡើងបើអញ្ចឹងបងសង្ហាចាប់ដៃគូជាមួយបងតាណាខ្ញុំអរគុណបងអ្នកដឹកនាំណាដែលបានផ្ដល់ឱកាសខ្ញុំសហការរីករាយណាស់តាចា៎សម្រាប់លោកវិរៈបុត្រមានអ្វីដែលត្រូវជំទាស់ទេបាទសម្រាប់ខ្ញុំគ្មានអ្វីជំទាស់នោះទេតែមុននឹងធ្វើការខ្ញុំសូមណែនាំជំនួយការថ្មីរបស់ខ្ញុំឆាប់ចេញមកជម្រាបសួរអ្នកទាំងអស់គ្នាម៉ៅនាងអ្នកនាងម៉ៅនាងម៉ៅខ្ញុំគិតថាគ្រប់គ្នាមិនចាំបាច់ភ្ញាក់ផ្អើលនោះទេព្រោះថាការរើសជំនួយការនេះវាជារឿងតក់ខ្លួនរបស់លោកវរៈបុត្រពួកយើងធ្វើធម្មតាធម្មតាទៅណាបានហើយក្រុមការងាររៀបចំប្លង់